សិនយូប៊ីនបញ្ជាក់ច្បាស់ច្បាស់ថានាងមានសញ្ជាតិខ្មែរតែមួយរីឯឪពុករបស់នាងនិងគ្រួសារជាជនជាតិខ្មែរ100%ជំវិញរឿងរ៉ាវរបស់តារាស្រីល្បីឈ្មោះស៊ីនយូប៊ីនមហាជនលើបណ្ដាញសង្គមសុទ្ធសឹងតែបានជ្រាបមកហើយអំឡុងពេលប្រទេសរងការឈ្លានពានម្ដងហើយម្ដងទៀតនាងក៏ទទួលបានការវែកញែកនិងរិះគន់មិនពេញចិត្តខ្លាំងពាក់ព័ន្ធនឹងភាពស្ងប់ស្ងាត់របស់នាងនៅលើ Facebook ស្របពេលផ្ទុះការវែកញែកជំវិញរឿងអសកម្មលើ Facebook និងយឺតយ៉ាវនៅក្នុងការប្រើសម្លេងផ្សព្វផ្សាយតតាំងប្រឆាំងនឹងការឈ្លានពានរបស់ថៃមែនតែតារាស្រីស៊ីនយូប៊ីនក៏ត្រូវបានគេឃើញថានាងបានចូលរួមចំណែកជាមួយនឹងសិល្បករដទៃនៅក្នុងការជួយជាជំនួយដល់ជនរងគ្រោះនៅតំបន់ផ្សេងៗតាំងពីថ្ងៃដំបូងផងដែរយ៉ាងណាមិញមកដល់ពេលប្រទេសជាតិរងការឈ្លានពានជាថ្មីនៅក្នុងអំឡុងខែធ្នូនេះកញ្ញាស៊ីនយូប៊ីនកាន់តែរងការវែកញែករិះគន់ខ្លាំងឡើងខណៈមហាជនឃើញនាងនៅតែស្ងប់ស្ងាត់មិនឃើញប្រើសម្លេងនិយាយប្រឆាំងនឹងការឈ្លានពានរបស់ថៃនិងរកយុត្តិធម៌ឲ្យកម្ពុជារហូតមានពាក្យពេចន៍រិះគន់ពីអ្នកលេងបណ្ដាញសង្គមជាច្រើនថានាងមានឈាមជ័រកាត់ថៃទៀតផងដោយឡែកក្រោយរងការរិះគន់វែកញែកកាន់តែខ្លាំងជុំវិញរឿងរ៉ាវជាច្រើនរបស់ខ្លួនមកដល់ថ្មីថ្មីនេះកញ្ញាស៊ីនយូប៊ីនបានធ្វើសន្និសីទសារព័ត៌មានមួយនិយាយរៀបរាប់បកស្រាយជុំវិញរឿងរ៉ាវទាំងអស់ដែលនាងរងការរិះគន់កន្លងមកទាំងរឿង Facebook Page រឿងមិនប្រើសម្លេងជួយជាតិនិងតាក់ទងគ្រួសារឈាមជ័ររបស់ខ្លួនផងដែរក្នុងនោះដែរកញ្ញាស៊ីនយូប៊ីនក៏បានរៀបរាប់បញ្ជាក់តាក់ទងនឹងរឿងគ្រួសាររបស់នាងដែលរងការលាបពណ៌និងប្រមាថពីអ្នកលេងបណ្ដាញសង្គមដោយនាងនិយាយបញ្ជាក់ទៅកាន់មហាជនច្បាស់ច្បាស់ថានាងមានឪពុកជាជនជាតិខ្មែរ100%ហើយនាងមានសញ្ជាតិខ្មែរមានផ្ទះនៅខ្មែរតែមួយគត់ព្រមទាំងឪពុករបស់នាងក៏ជាមន្ត្រីរាជការម្នាក់បម្រើប្រទេសកម្ពុជាថែមទាំងធ្លាប់មានសមាជិកគ្រួសារជាយោធាជួរមុខការពារមាតុភូមិកន្លងមកទៀតផងក្នុងវីដេអូនៃការធ្វើសន្និសីទសារព័ត៌មាននោះកញ្ញាស៊ីនយូប៊ីនបានរៀបរាប់ត្រង់ចំណុចនេះថាថ្ងៃនេះខ្ញុំសូមបញ្ជាក់ទៅដល់បងប្អូនជនរួមជាតិទាំងអស់ឲ្យបានដឹងថានេះខ្ញុំមានសញ្ជាតិខ្មែរតែមួយមានផ្ទះតែមួយនៅប្រទេសកម្ពុជាមិនមានផ្ទះនៅបរទេសទេមិនមានសញ្ជាតិបរទេសណាមួយទេហើយនាងខ្ញុំមានឪពុកជាជនជាតិខ្មែរ100%ហើយឪពុករបស់នាងខ្ញុំគឺជាមន្ត្រីរាជការដែលធ្វើការបម្រើប្រទេសជាតិមួយនេះនិងបម្រើប្រជាជនទាំង17លាននាក់ដូចគ្នាសមាជិកគ្រួសាររបស់នាងខ្ញុំក៏ជាយោធាដែលធ្លាប់ឈរជើងការពារប្រាសាទព្រះវិហារកាលពីសង្គ្រាមជាមួយនឹងសៀមឆ្នាំ2008ដូចគ្នាដូច្នេះបងប្អូនមិនបាច់មកប្រាប់នាងខ្ញុំថានាងខ្ញុំមិនទទួលអារម្មណ៍ឈឺចាប់ដូចជាគ្រួសាររបស់កងទ័ពនាងខ្ញុំមិនយល់ទេគ្រាប់មិនទាន់ធ្លាក់ចំផ្ទះនាងខ្ញុំមិនយល់ទេបងប្អូនមិនបាច់ប្រាប់ខ្ញុំបែបនេះគឺខ្ញុំធ្លាប់ទទួលអារម្មណ៍នឹងហើយហើយអារម្មណ៍ដែលឃើញសមាជិកគ្រួសាររៀបចំចេញទៅជួរមុខគឺនាងខ្ញុំស្គាល់មកហើយអញ្ចឹងនាងខ្ញុំសូមជម្រាបនៅទីនេះម្ដងទៀតថានាងខ្ញុំឪពុករបស់នាងខ្ញុំក្រុមគ្រួសាររបស់នាងខ្ញុំគឺជាជនជាតិខ្មែរ100%ដែលកំពុងធ្វើការបម្រើប្រទេសជាតិមួយនេះបម្រើដល់ប្រជាជនដូចគ្នាដូចនេះហើយសូមមេត្តាឈប់បន្តនៅការចែកចាយឬការលាបពណ៌ប្រមាថលើក្រុមគ្រួសាររបស់នាងខ្ញុំទៀតចាប់ពាក្យទាំងអស់នេះចាគឺកញ្ញាស៊ីនយូប៊ីនចាបានរៀបរាប់នៅក្នុងវីដេអូនៃការធ្វើសន្និសីទសារព័ត៌មានមួយដោយស៊ីនយូប៊ីនបានបញ្ជាក់យ៉ាងច្បាស់ច្បាស់ថានាងគឺមានសញ្ជាតិខ្មែរតែមួយតែប៉ុណ្ណោះចារីឯឪពុករបស់នាងវិញនិងគ្រួសារចាក៏ជាជនជាតិខ្មែរ100%ដូចគ្នាផងដែរចាជំវិញរឿងរ៉ាវរបស់តារាស្រីដ៏ល្បីឈ្មោះគឺកញ្ញាស៊ីនយូប៊ីនចាមហាជននៅលើបណ្ដាញសង្គមសុទ្ធសឹងតែបានជ្រាបរួចមកហើយអំឡុងពេលដែលប្រទេសរងការឈ្លានពានម្ដងហើយម្ដងទៀតនាងក៏ទទួលរងនឹងការវែកញែកនិងរិះគន់មិនពេញចិត្តជាខ្លាំងจะពាក់ព័ន្ធនឹងការស្ងប់ស្ងាត់របស់នាងនៅលើបណ្ដាញសង្គម Facebook ស្របពេលផ្ទុះការវែកញែកជំវិញនៅរឿងអសកម្មនៅលើ Facebook និងយឺតយ៉ាវនៅក្នុងការប្រើសម្លេងដើម្បីផ្សព្វផ្សាយតតាំងប្រឆាំងនឹងការឈ្លានពានរបស់ថៃមែនតែតារាស្រីស៊ីនយូប៊ីនក៏ត្រូវបានគេឃើញថានាងបានចូលរួមចំណែកជាមួយនឹងសិល្បករដទៃនៅក្នុងការជួយជាជំនួយទៅដល់ជនរងគ្រោះនៅតំបន់ផ្សេងផ្សេងតាំងពីថ្ងៃដំបូងមកម្លេះតែយ៉ាងណាមិញចាំមកដល់នឹងពេលប្រទេសជាតិនៅតែយ៉ាងណាមិញចាំមកដល់ពេលប្រទេសជាតិបានរងការឈ្លានពានជាថ្មីនៅក្នុងអំឡុងខែធ្នូនេះចាកញ្ញាស៊ីនយូប៊ីនក៏កាន់តែរងការវែកញែកនិងរិះគន់ខ្លាំងឡើងថែមទៀតចាខណៈដែលមហាជនឃើញនាងនៅតែស្ងប់ស្ងាត់មិនឃើញប្រើសម្លេងនិយាយប្រឆាំងនឹងការឈ្លានពានរបស់ថៃនិងរកយុត្តិធម៌ឲ្យកម្ពុជារហូតមានពាក្យពេចន៍រិះគន់ពីអ្នកលេងបណ្ដាញសង្គមជាច្រើនថានាងគឺមានឈាមជ័រកាត់ថៃថែមទៀតផងនៅក្នុងនោះផងដែរចាកញ្ញាស៊ីនយូប៊ីនក៏បានរៀបរាប់បញ្ជាក់តាក់ទងនឹងរឿងរ៉ាវរបស់នាងដែលរងការលាបពណ៌និងប្រមាថពីអ្នកលេងបណ្ដាញសង្គមដោយនាងបាននិយាយបញ្ជាក់ទៅកាន់មហាជនយ៉ាងច្បាស់ច្បាស់ថានាងមានឪពុកគឺជាជនជាតិខ្មែរ100%ហើយរូបនាងវិញក៏មានសញ្ជាតិជាខ្មែរមានផ្ទះនៅខ្មែរតែមួយគត់ព្រមទាំងឪពុករបស់នាងក៏ជាមន្ត្រីរាជការម្នាក់បម្រើប្រទេសកម្ពុជាផងដែរចាហើយថែមទាំងធ្លាប់មានសមាជិកគ្រួសារជាយោធាជួរមុខការពារមាតុភូមិកន្លងមកទៀតផង។